រុស្ស៊ីចល័តជំហត់ចម្បាំងចេញឲ្យឆ្ងាយពីព្រំដែនជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនដែលគិតថាមហាអំណាចនេះបារម្ភពីការវាយប្រហារពីសំណាក់យន្តហោះចម្បាំង F-16 ដែលពួកបច្ចាំប្រទេសទើបបញ្ជូនទៅដល់អ៊ុយក្រែននៅពេលថ្មីៗនេះកាពីប្រមាណថ្ងៃមុខនេះសេក្រារីការជាច្រើនមានទាំងសារព័ត៌មាន The Telegram បានចុះផ្សាយពីការដែលរុស្ស៊ីដកយន្តហោះចម្បាំងចេញពីទីតាំងរបស់វាមួយចំនួនដែលមានព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនហើយយកទៅដាក់ពង្រាយនៅឆ្ងាយបំផុតជាច្រើនរយគីឡូម៉ែត្រពីព្រំដែននៃប្រទេសអ៊ុយក្រែនដែលរុស្ស៊ីសម្រាប់ដឹកនេះត្រូវបានសារព័ត៌មាន The Telegram ស្រង់ប្រភពរបស់ពួកមន្ត្រីរុស្ស៊ីឲ្យដឹងថារុស្ស៊ីធ្វើការបំរាស់ទីយន្តហោះចម្បាំងក៏ដូចជាធ្វើការបំរាស់ទីនាវាចម្បាំងនៅឈុំសមុទ្រខ្មៅនោះនេះជារឿងដែររុស្ស៊ីមានសមត្ថភាពក្នុងការប្រើប្រាស់យន្តហោះទាំងនេះមិនបាច់គិតនឹងចំណុចនៃសមរភូមិជុំមុខពេកនោះទេបន្តែជាមួយគ្នានេះក៏មានសេក្រារីការមកថាប្រព័ន្ធការពារដែនការរបស់រុស្ស៊ីបែរជារុស្ស៊ីមិនដកចេញឆ្ងាយពីព្រំដែនដូចយន្តហោះចម្បាំងនោះទេគឺរុស្ស៊ីរំកិលទៅជួរមុខកាន់តែជ្រឹងថែមទៀតអ៊ុយក្រែនតែងតែបើកការវាយប្រហាររយៈពេលប្រមាណថ្ងៃមុខនេះវាយប្រហារចូលយ៉ាងជ្រៅនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីប៉ុន្តែដ្រូនរបស់អ៊ុយក្រែនមិនបានធ្វើការវាយប្រហារគៀបនឹងព្រំដែនរុស្ស៊ីនិងអ៊ុយក្រែននោះទេដ្រូនរបស់អ៊ុយក្រែនបង្ហោះទៅយ៉ាងជ្រៅនៅខាងក្នុងនៃទឹកដីរុស្ស៊ីគឺសំដៅវាយប្រហារទីតាំងរបស់យន្តហោះចម្បាំងរបស់រុស្ស៊ីនោះហើយអ្វីដែររុស្ស៊ីដកយន្តហោះចម្បាំងរបស់ខ្លួនចេញឲ្យឆ្ងាយពីព្រំដែននៃប្រទេសអ៊ុយក្រែននេះគឺរុស្ស៊ីមិនមែនបារម្ភពីការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែននោះទេគឺរុស្ស៊ីបារម្ភពីការវាយប្រហារដោយយន្តហោះចម្បាំង F-16 តែយន្តហោះចម្បាំង F-16 នេះវាមកដល់ដៃអ៊ុយក្រែនទៅហើយហើយវាអាចបើកការវាយប្រហារដោយបាញ់គ្រាប់ពីស៊ីរបស់វាធ្លាក់ចូលគោលដៅជាច្រើនអត្រាំតែនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនទី VIP បញ្ញាមីបំផុតលក្ខក្នុងបតិកនៃទឹកដីរបស់រុស្ស៊ីដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនដែលអ្នកជំនាញអះអាងដូចនេះបើយោងតាមសារព័ត៌មាន Telegram ដដែលនេះរុស្ស៊ីដកជនហត់ចម្បាំងដែលដាក់ពង្រាយខាងក្នុងដ៏ជ្រៅនៃប្រទេសរបស់ខ្លួនគឺចម្ងាយប្រមាណជា130ម៉ាយឬជាង200គីឡូម៉ែត្រឆ្ងាយពីព្រំដែននៃប្រទេសអ៊ុយក្រែនយន្តហោះប្រភេទ Su-34-35ជាប្រភេទយន្តហោះតម្លាក់គ្រាប់បែករបស់មហាអំណាចនេះតាមសេចក្តីរាយការណ៍ដឹងថាបានចល័តចេញពីមូលដ្ឋានរបស់វាហើយនៅពេលនេះគឺប្រមាណថ្ងៃប៉ុណ្ណោះនៃការមកដល់យន្តហោះចម្បាំងដែលពួកបច្ចាំប្រទេសផ្ដល់ទៅអង្គអ៊ុយក្រែនគឺ F-16ក្រុមអ្នកស្រាវជ្រាវយល់ឃើញថាការដែលរុស្ស៊ីដកយន្តហោះចម្បាំងរបស់ខ្លួនចេញឲ្យឆ្ងាយពីផ្នែកមួយនៃព្រំដែនប្រទេសអ៊ុយក្រែនភ្នំរុស្ស៊ីបានត្រាំតែបារម្ភពីការវាយប្រហារមីស៊ីលចេញពីយន្តហោះចម្បាំង F-16 របស់អ៊ុយក្រែនដែលពួកបច្ចាំប្រទេសផ្ដល់ឲ្យនេះទីគឺរុស្ស៊ីបារម្ភខ្លាំងថាគិតនោះគឺគ្រាប់មីស៊ីលអតាប់គ្រាប់មីស៊ីលស្ទងសាដូជំនួយរបស់សហរដ្ឋអាមេរិកអង់គ្លេសគ្រាប់មីស៊ីលរបស់បារាំងអេសកាបដែលវាមានលទ្ធភាពក្នុងការបាញ់ចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីថ្មីៗនេះក្រសួងការបរទេសអង់គ្លេសបានប្រកាសពីការផ្តល់សិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលស្ទងសាដូរបស់អង់គ្លេសអាចបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីដោយមិនគិតត្រឹមតែជាប់ព្រំដែននៃប្រទេសរុស្ស៊ីទេគឺអាចបើកការវាយប្រហារចូលជ្រៅបំផុតនៃទឹកដីរបស់រុស្ស៊ីក៏បានផងដែរ
តាមលទ្ធភាពនិងសមត្ថភាពរបស់កងទ័ពអឺក្រែនកាលពី2020នេះមូលដ្ឋានទ័ពអាការរបស់រុស្ស៊ីដែលស្ទុបដោយយន្តហោះទម្លាក់គ្រាប់បែកទូ22នៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីក៏រងការបៀតបៀនដោយដ្រូនរបស់អឺក្រែនផងដែររដ្ឋដល់ដ្រូនរបស់អឺក្រែននោះបានការបៀតបៀនចំមូលដ្ឋានរបស់ទូ22នេះបណ្ដាលឲ្យឆេះយន្តហោះទម្លាក់គ្រាប់បែកខ្នាតធំរបស់រុស្ស៊ីនេះមួយគ្រឹះកណ្ដាលមកអ៊ុយក្រែនបានបញ្ចេញដ្រូនបើកការវាយប្រហារចូលខាងក្នុងនៃទឹកដីរុស្ស៊ីក៏វាយប៉ះចំយន្តហោះចម្បាំងប្រភេទ Sukhoi 57ផងដែរតែក្រុមអ្នកសិក្សាសង្គ្រាមយល់ឃើញថារុស្ស៊ីដែលចល័តយន្តហោះចម្បាំងរបស់ខ្លួនចាក់ចេញឲ្យឆ្ងាយពីផ្នែកមួយនៃខាងក្នុងទឹកដីរបស់រុស្ស៊ីជាប់នឹងអ៊ុយក្រែននេះគឺបារម្ភខ្លាំងបំផុតអាចបារម្ភពីការដែលអ៊ុយក្រែនឆក់យក F-16 ហោះហើរលើសមរភូមិផ្ទាល់ហើយបើកការវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីដែលគ្រាប់មីស៊ីលបំពាក់ F-16ប្រពៃនេះអ៊ុយក្រែនកំពុងតែសម្លឹងថាតើទីតាំងណាខ្លះដែលត្រូវកាត់ផ្នែកប្រយោជន៍បាយពង្រឹងស្មារតីរបស់កងទ័ពរុស្ស៊ីគឺត្រូវតែកំទេចឲ្យបាននៅពេលនេះជាមួយនឹងការដែល F-16 អាចមានប្រសិទ្ធភាពក្នុងការវាយលុកលើទីតាំងរបស់កងទ័ពរុស្ស៊ី F-16 ជាយន្តហោះចម្បាំងផលិតនៅសហរដ្ឋអាមេរិកវាជាប្រភេទយន្តហោះដែលពេញនិយមរបស់ពួកបច្ចាំប្រទេសនិងសហព័ន្ធរដ្ឋរបស់អាមេរិកដែលត្រូវការយន្តហោះប្រភេទនេះយ៉ាងខ្លាំងF-16វាមានភាពសកម្មបត់បែនយ៉ាងលឿនវាអាចហោះខ្ពស់ហើយបើកការវាយប្រហារបានផងដែរវាបំពាក់ដោយគ្រាប់មីស៊ីល6គ្រាប់ក្នុងការហោះហើរបានអវរោវាក៏អាចទីតម្លាក់គ្រាប់បែកបានទៀតផងបន្តែប៉ុណ្ណោះមីស៊ីលបំពាក់ឲ្យ F-16 នេះអាមេរិកបានបញ្ជូនទៅដល់ដៃរបស់ទ័ពអាកាសអ៊ុយក្រែនហើយវាអាចបាញ់រយៈចម្ងាយឆ្ងាយបានទៀតផងហើយលោកប៊ុននូនទៀតផងដែលមិនងាយប្រព័ន្ធមីស៊ីលរបស់រុស្ស៊ីចាប់បាននោះទេតាមសេចក្តីរាយការណ៍បានដឹងថាអ៊ុយក្រែនទើបទទួលបាន F-16 ចំនួន6គ្រឿងតែប៉ុណ្ណោះអពីនេះអ៊ុយក្រែនត្រូវបានរៀបការមកថាកំពុងតែសាឡបងក្នុងការហោះហើរ F-16 ក្នុងគោលដៅមួយដែលគេថាត្រៀមដើម្បីបង្កយុទ្ធនាការរបស់យន្តហោះចម្បាំងមួយនេះអ៊ុយក្រែនត្រូវការយន្តហោះចម្បាំងប្រភេទនេះរហូតដល់ទៅ130គ្រឿងតែប្រទេសហូឡង់ដាណម៉ាក់និងស្វីសជឿទៅឲ្យអ៊ុយក្រែនត្រឹមតែ20គ្រឿងប៉ុណ្ណោះសម្រាប់ឆ្នាំ2024នេះមូលដ្ឋានរបស់ F-16 ដើមឡើងអ៊ុយក្រែនទាមទារឲ្យនៅក្រៅប្រទេសគឺនៅក្រៅប្រទេសអ៊ុយក្រែនតែទីបំផុតសហរដ្ឋអាមេរិកនិងពួកបច្ចាំប្រទេសមិនយល់ស្របនោះទេគឺត្រូវតែពង្រឹង F-16 នេះនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនផ្ទាល់តែម្ដងឥឡូវនេះតាមដំណឹងមកថា F-16 ដែលទៅដល់ដៃអ៊ុយក្រែនកាលពីថ្ងៃទី31កក្កដានោះវាទទួលបានការគាំពារដោយប្រព័ន្ធការពារតារាកាសបាតយុទ្ធដែលសហរដ្ឋអាមេរិកទើបបញ្ជូនទៅឲ្យថ្មីថ្មីនេះចំនួន5គ្រឿងដែលមើលទៅ F-16 មូលដ្ឋានរបស់វានៅភាគខាងលិចនៃប្រទេសអ៊ុយក្រែនទំនងនឹងទទួលបានការការពារដោយប្រព័ន្ធបាតយុទ្ធមកដល់ពីនេះសង្គ្រាមចូលដល់ជាង29ខែហើយក្រុមអ្នកសិក្សាសង្គ្រាមមើលឃើញថារុស្ស៊ីទំនងពិបាកក្នុងការវាយលុកចូលទៅខាងក្នុងនៃទឹកដីអ៊ុយក្រែននៅពេលដែលអ៊ុយក្រែនអាចមានសមត្ថភាពខ្លាំងក្នុងការប្រប្រាស់ F-16 នេះហើយរុស្ស៊ីក៏អាចគិតបារម្ភយ៉ាងខ្លាំងនៃភាពគ្រោះថ្នាក់របស់ខ្លួនជាមួយនឹងគ្រាប់មីស៊ីលរបស់ F-16 ប៉ុន្តែអ្វីដែលសំខាន់នោះគឺថារុស្ស៊ីមិនអាចចាញ់អ៊ុយក្រែនងាយៗនោះទេបើទោះជារុស្ស៊ីបាត់បង់ទ័ពហោះឡើងជាង700,000នាក់ក៏ដោយនោះគឺរុស្ស៊ីនៅមានទ័ពសកម្មទ័ពប្រយុទ្ធប្រមាណជា700,000នាក់ថែមទៀត
រុស្ស៊ីត្រូវបានរាយការណ៍មកថាមានទ័ពប្រយុទ្ធរបស់ខ្លួនរត់ដល់ទៅ 133,000 នាក់សារព័ត៌មាន Economy បានចុះផ្សាយថារុស្ស៊ីបាត់បង់កងទ័ពរបស់ខ្លួនកើនឡើងដល់ទៅជាង 70,000 នាក់Economy បានស្រង់រភពនៃក្រុមអ្នកស្រាវជ្រាវអំពីស្ថានភាពសង្គ្រាមរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែន